ជាបន្តទៅទៀតនេះសូមអញ្ជើញបេក្ខជនលាត់សុផាតបកស្រាយនៅបទមួយដែលមានចំណងជើងថាម្លប់ដងទី10ទឹកសង្កែមើលខ្សែទឹកហូរត្រពាំងវត្តពូទីនឹងជំនោធួយធូផ្ដាំទឹកជំនួនរីយំក្រហឹងលីស្ទឹងកវៃនៅពួនសូរ្យាទទួនពួនក្រោយផ្ទះស្រីតាមដងទី10ម្លប់ក្របមត់ទឹងបងឈរស្ងៀមឈឹងឈរចាំប្រលឹងស្ងាត់ឈឹងលុងលុងរីត្រីអូនភ្លេចមីចាតែបានសន្យាពីថ្ងៃថាមក8ស្រីមកជួបបងអីលើបាត់សុំដោយកូនរស់ស័កទឹកគូយសំណាត់នោលឿនកន្លោអត់ថាវត្តពូនៅមិនទាន់ឆ្លងមិនគូនួនល្អប្រែខ្នងសូនសោះនៃការក្រំក្រំពីទូលតាក្លាយជាខ្លងខាងនរីពោះវែកបាត់ភ្នែករីកានឹងប្រុងបងឈោមាត់ស្ទឹកប្រឹងយំរងប់ក្នុងពោះលីស្រីស្រោមងងឈ្មោះក្នុងជាខ្លាការក្រំក្រំពីទូលតាក
្លាយជាខ្លោកខាចនារីពងវេកបិទភ្នែករៀបការនឹងក្រុងបងឈោបត់ស្ទឹកប្រងយំរងំក្នុងពងលីស្រីស្រោមងងឈ្មោះក្នុងជាខ្លា